រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុខខេងប្រមានថាគ្រោះថ្នាក់ចរាចរណ៍ក្នុងឆ្នាំ2022នេះនៅតែស្ថិតនៅក្នុងអត្រាខ្ពស់នាំឲ្យពលរដ្ឋស្លាប់និងរបួសច្រើនក្នុងចំណោមគ្រោះថ្នាក់សង្គមផ្សេងទៀតការថ្លែងរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃធ្វើឡើងនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារសុវត្ថិភាពចរាចរណ៍ផ្លូវគោកឆ្នាំ2022និងទិសដៅការងារឆ្នាំ2023ប្រារព្ធនៅក្នុងក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីថ្ងៃទី30ខែមករាម្សិលមិញនៅក្នុងកិច្ចប្រជុំនោះលោកសុខខេងថ្លែងថាឆ្នាំ2022ទៅកន្លងទៅនេះគ្រោះថ្នាក់ចរាចរណ៍បានបង្កឲ្យពលរដ្ឋចំនួនជាង1700នាក់ស្លាប់និងរបួសចំនួនជាង4000នាក់ក្នុងនោះរបួសធ្ងន់ចំនួនជាង2000នាក់ចំនួននេះបានកើនឡើងបើប្រៀបធៀបទៅនឹងឆ្នាំ2021កន្លងទៅគ្រោះថ្នាក់ចរាចរណ៍កាលពីឆ្នាំ2022កន្លងទៅនេះបានកើនឡើង306លើកស្មើទៅនឹង 11% អ្នកស្លាប់កើនឡើង 211 អ្នកស្មើនឹង 14% របួសកើនឡើង 411 អ្នកស្មើនឹង 11% លោកសខេងអះអាងថាមូលហេតុនៃគ្រោះថ្នាក់ដោយសារតែអ្នកបើកបរបើកលើសល្បឿនរហូតដល់ចំនួន 39% មិនគោរពសិទ្ធិអតិភិបចំនួន 24% មិនប្រកាន់ស្នាម 11% វ៉ាប្រជែងគ្នា 10% បត់ក្នុងស្ថានភាពគ្រោះថ្នាក់ 9% ស្រវឹង 4% ងងុយដេក11% លោកបន្តថាអត្រាគ្រោះថ្នាក់ចរាចរណ៍កើនឡើងនេះបានបន្សល់ទុកនូវសោកនាដកម្មជាច្រើនដល់ពលរដ្ឋដោយជាការរងរបួសពិការភាពការខាតបង់ទ្រព្យសម្បត្តិជាឧបសគ្គរារាំងដល់ដំណើរការអភិវឌ្ឍគោលនយោបាយកាត់បន្ថយភាពក្រីក្ររបស់រាជរដ្ឋាភិបាលដោយសារតែអ្នកប្រើប្រាស់ផ្លូវមួយចំនួនមិនគោរពប្រតិបត្តិច្បាប់ខ្វះសីលធម៌ខ្វះការយោគយល់អធ្យាស្រ័យហាក់ដូចជាមិនសូវស្រឡាញ់ជីវិតខ្លួនឯងនិងអ្នកដទៃនោះទេលោកសខេងក៏បានណែនាំឲ្យអគ្គស្នងការដ្ឋាននគរបាលជាតិពង្រឹងការត្រួតពិនិត្យឯកសារឈាករថយន្តដោយអាចពិចារណាធ្វើប្រតិបត្តិការឆ្មក់តាមគោលដៅប៉ុន្តែមិនត្រូវឲ្យការងារនេះខ្លាយទៅជាកុងត្រូលជជុះនោះទេទន្ទឹមនឹងគ្នានេះដែរលោកបញ្ជាទៅឲ្យស្ថាប័ននិងមន្ត្រីត្រូវដាក់គោលដៅដោយធ្វើយ៉ាងណាឲ្យពលរដ្ឋខ្លាចច្បាប់ចរាចរណ៍ជាជាងខ្លាចប៉ូលីសឬកងរាជអាវុធហត្ថដែលអនុវត្តច្បាប់លោកបន្តថាបើពលរដ្ឋខ្លាចច្បាប់ទើបធានាសុវត្ថិភាពចរាចរណ៍បានច្រើនតែបើពលរដ្ឋខ្លាចហើយអ្នកអនុវត្តកាន់តែរឹតបន្តឹងខ្លាំងទៀតនោះគ្រោះថ្នាក់ចរាចរណ៍អាចនឹងធូរស្រាលប៉ុន្តែប្រសិនបើមានការបន្ថយការរឹតបន្តឹងស្ថានភាពល្មើសច្បាប់ចរាចរណ៍ក៏កម្រើកឡើងវិញជាមិនខានលោកសខេងក៏បានជំរុញនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទាំងអស់ត្រូវហ៊ានរាយការណ៍អំពីករណីអនុវត្តច្បាប់មិនប្រក្រតីរបស់សមត្ថកិច្ចដើម្បីលើកកម្ពស់ការអនុវត្តច្បាប់ឲ្យបានល្អប្រសើរការជំរុញរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះធ្វើឡើងបន្ទាប់ពីនគរបាលចរាចរណ៍មួយចំនួនបានផាកពិន័យល្មើសច្បាប់កំណត់និងបង្កហិង្សាទៅលើពលរដ្ឋជាដើម។